បាទស្ដីពុកម៉ែបងប្អូននៅមុខវាពេលព្រឹកព្រលឹមមានព្រៀបចុះហើយយើងដើរហាត់ប្រាណបងប្អូនហើរច្រើនព្រៀបទឹកទន្លេឡើងបងប្អូនមកផ្សារមុននៅក្រមកផ្សារនេះទឹកឡើងច្រើនមកបងប្អូនទៅមើលព្រៀប